គង្គាប្រម៉ែធរណីនៃសុខភាពខ្លួនឯងតទៅទៀតហើយគុនចៅសូមបដិញ្ញាចិត្តថាដាំដាំជីវិតនិងមិនប្រើប្រាស់ថ្នាំគីមីគ្រប់ប្រភេទដើម្បីសង្គុនទៅកាន់ព្រះអង្គវិញផងដែរចៅស្វាគមន៍ប្រម៉ែមកកាន់ស្ថានីយ៍វិទ្យុអន្តរកម្មពិសេស107ជាប្រហ្វមនិងវិទ្យុ ABC ADC ABC មេមត់នៅខាងខេមដូការីផងដែរបើកាផ្សាយអញ្ចឹងប្រម៉ែដែរគាត់តាមស្ដាប់មានព័ត៌មានបន្តនឹងការជួយផ្សេងៗលោកអ្នកអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទព័ត៌មានបន្តរបស់វិទ្យុ ABC ទាំង3ខ្សែដែលមាន010ចា012ហើយនិង060 2310ផងដែរចាហើយនៅក្នុងកម្មវិធីរបស់យើងលោកអ្នកក៏អាចមើលបានតាមរយៈការ live តរនៅក្នុង page កាចា A ព្រោះយើងធ្វើការ live តរនៅក្នុង page កាចា A ជារៀងរាល់ព្រឹករយៈពេល3ម៉ោងផងដែរចាប់ពីម៉ោង6ដល់ម៉ោង9ព្រឹកចា៎នៅក្នុងកម្មវិធី BBC គឺយើងទទួលបានការសហការឧបត្ថម្ភធំពីកុងហ្វូឡុងចាសម្រាប់លោកអ្នកដែលគាត់ជា fan របស់កុងហ្វូឡុងចាឥឡូវហ្នឹងគឺគេមាន app សម្រាប់ឲ្យលោកអ្នកអាចចូលទៅ download តាមរយៈ Play Store ឬក៏ App Store ដែលគ្រាន់តែចូលទៅវាយពាក្យថាកុងហ្វូឡុងទៅរាល់ផលិតផលថ្មីឬក៏លោកអ្នកចង់ទិញផលិតផលរបស់កុងហ្វូឡុងណាមួយអាចទិញបានតាមរយៈ app ឬក៏បើសិនជាលោកអ្នកចង់ទៅដល់កន្លែងតែអាចហត់ទិញបាននៅគ្រប់អញ្ចើកុងហ្វូឡុង Store នៅទូទាំងប្រទេសកម្ពុជាឬក៏តាក់ទងសុខព័ត៌មានបន្ថែម016 777 075ហើយខាងកុងហ្វូឡុងក៏ត្រូវការជួយបុគ្គលិកផ្នែកកាន់ស្តុកជាច្រើនអ្នកផងដែរចា៎នឹងអរគុណបន្តទៀតទៅការមិនសើទៅដល់កូហ្វ្រង់បេបេដែលជាជំរឿនដ៏ល្អបំផុតសម្រាប់កូនទូចៗរបស់លោកអ្នកសម្រាប់លោកអ្នកដែលគាត់ចង់ឲ្យកូនមានសុខភាពល្អអីគឺកុំភ្លេចនឹកឃើញទៅដល់ From Bebe តន់គេមានប្រម៉ូសិនពិសេសលោកអ្នកទិញចាប់ពី2កេសឡើងទៅទទួលបានការបញ្ចុះតម្លៃពិសេសជូន 3% និងមានការបន្ថែមជូននៅម្សៅទៅដោះគោសរីរាង1លីត្រចំនួនម្ដងហើយនឹងប្រតិទិនឆ្នាំ2020ចំនួន1ផងដែរតាក់តងទៅកុងហ្វូឡុង016 012អាវចាតាក់តងទៅម្សៅទៅដោះគោ From Bebe ចា012 809 721ចាហ្នឹងហើយនឹងអរគុណទៅកាន់ Storm ចាប្រិមស្ដាប់របស់យើងសម្រាប់លោកអ្នកដែលគាត់ចង់បានឆ្នាំលើផ្ទះម៉ាក់ Storm នឹងជាជំរឿនដ៏ល្អបំផុតនឹងឆ្លាតវៃសម្រាប់គាត់គេថារបស់លោកអ្នកព្រោះ Storm គឺជាផលិតផលស្តង់ដាររបស់ប្រទេសជប៉ុនតែម្ដងចាហើយគេមានការត្រួតពិនិត្យលបគុណភាពពីខាងប្រទេសថៃផងដែរចាសម្រាប់លោកអ្នកដែលគាត់ចង់សួរព័ត៌មានបន្ថែមពី Storm 092 800 283នឹងអរគុណបន្តទៀតមកយើងអរគុណទៅកម្មវិធីពេទ្យចរិយភ្នំពេញសម្រាប់អ្នកដែលគាត់មានបញ្ហាជំងឺឈឺថ្កាត់អីគ្រប់ប្រភេទហើយចង់រកមន្ទីរពេទ្យណាដែលមានជំនាញនៅក្នុងការព្យាបាលជំងឺជន់លោកអ្នកគ្រប់មុខគ្រប់ផ្នែកទាំងអស់តែម្ដងគឺទុកចិត្តទៅលើមន្ទីរពេទ្យចរិយដែលមានដៃគូសហការជាមួយនឹងមន្ទីរពេទ្យចរិយនៅខាងប្រទេសវៀតណាមផងដែរហើយក៏មានគ្រូពេទ្យដែលមានជំនាញគេមានសេវាសង្គ្រោះបន្ទាន់24ម៉ោងលើ24ម៉ោងតាក់ទងទៅមន្ទីរពេទ្យចរិយភ្នំពេញ071ចា856ការ៉េ7នឹងអរគុណទៅកាន់ Medphone ចាជាមួយនឹងគម្រោងថ្មីកាន់តែពិសេសដល់លោកអ្នកគ្រាន់តែទិញ SIM Medphone ថ្មីហើយធ្វើការបញ្ចុះលុយចាប់ពី1ដុល្លាររហូតដល់ទៅ100ដុល្លារអេឃើញមុខលោកគ្រូទៅចេញ100ដុល្លារចាបញ្ចុះលុយតាមរៀលទេប្រម៉ាត់ចាគឺថាឈ្នះរង្វាន់ពី Medphone យ៉ាងច្រើនស្ថិតស្ថាបតែម្ដងតែតាំងសូមបើមានបន្ថែមពី Medphone 1777 Medphone កាន់តែជិតស្និទ្ធនឹងអរគុណទៅកាន់ Modula ចាសម្រាប់អ្នកដែលគាត់ចង់បានឋានថ្មីនឹងមានគុណភាពខ្ពស់ Complex Modula តែតាំងសូមបើមានបន្ថែម012816671ចាអរគុណក្រុមគ្រប់ពុំ Good morning មកគឺ ABC 107.5 និង DC មេមត់និងមណ្ឌលគិរីចាហើយមានបាត់ហើយបាត់ហើយតោះមិនបាត់ហើយបាត់ហើយតោះទៅទៀតរបស់ផ្សេងផ្សេងគ្រប់ច្រករហូតដែល ABC ឬមិនដល់នៅតាមជនបទនានាដែលដាច់ស្រយាលនឹងគឺ ADC ទទួលពាក្យថាគាត់នឹងដាក់សារនីតិវិទ្យារបស់គាត់នៅតាមគ្រប់កន្លែងដើម្បីជាការប្តឹងដល់គីមែនសំខាន់របស់គណៈបកមានណាយដើម្បីដោះស្រាយបញ្ហាឲ្យជាប្រវត្តិនៅកន្លែងណាដែលវាមានបញ្ហាដូចនៅបងប្អូនយើងនៅកន្លែងណាក៏ដោយមានបញ្ហាអីក៏ដោយចា៎រីកាមក ABC ដើម្បីឲ្យពួកគេឮតែកុំលៀបពណ៌ច្រើនពេកល្មមល្មមលៀបពណ៌តិចតួចណាយកតែការពិតយកមកនិយាយបើបងប្អូនយកលៀបពណ៌ច្រើនពេកវាខ្លាចទៅជារឿងមិនពិតនឹងក៏ ABC ក៏អាប់អោន credit ហើយក៏ធ្វើឲ្យការដោះស្រាយបញ្ហារបស់អលោកខាងលើក៏អត់បានផលដូចគ្នាចា៎ណាគឺគោរពខ្លួនឯងណាគោរពខ្លួនឯងក៏លឺសូមមកខាងនិយាយដល់ស្ដាប់មកខាងទៀតវាខ្លាចទៅជារឿងមួយទៀតអីចឹងចឹងគឺអាហ្នឹងគឺវាប៉ះពាល់ដល់ credit របស់ ABC ដូចគ្នាពូម៉ាទាំងឡាយសំទោសផងដែលបាត់ខ្លួនទៅទៅណានោះ
ពញាអាយុមិនមែនជាកំណើតដោយពូនឯងទេពញាអាយុពញាឯងឡើងខ្ញុំឡើងពញាឯងចាក់ឆ្នាំឡើងខ្ញុំមានកូនមកជីវិតមកតាមមជ្ឈលមកជីវិតមកហ្នឹងហើយអ៊ូឈលអូអញកោតតែហ៊ាននិយាយចាស់រឿងឥឡូវមានអីធ្វើលាក់បាំងលោកគ្រូសង្គមឥឡូវខ្ញុំតែឃើញមានបណ្ដាប្រុសមួយផងតែបណ្ដាឲ្យគេថាអូនេះមកជីវិតមិនដែលឃើញអាគីលូបណ្ដាប្រុសមួយណាសោះអត់ឃើញសោះហ្មងខ្ញុំតែមានប្រុសអីគ្រូខ្ញុំដែរមានតែគេផងឆ្លងកាត់ទៅខាងណែផ្លូវទៅសៀមរាបចាវាមានតំបន់មួយហ៎អូយអត់ជាបរតគេថាវាបុកបងបុកអឺមិនដឹងអីដល់បើលើគេដល់នេះតាអឺពួកមិនដឹងអីមិនដឹងអីឡៃហ្នឹងតំបន់ហ្នឹងដែលជាស្រុកពួកខាងខេត្តសៀមរាបចាហ្នឹងឯងលោកគ្រូតំបន់ហើយបុកភេច្រើនពេលដែលគេលក់គេមកជួសងខាងផ្លូវចាញ៉ឹងណាថ្មីថ្មីគេបុកឃើញគេបុកបុកបុកគេដាល់គេមិនបុកគេលោកគ្រូបុកបុកគេប្រាងរែជាន់អង្រែមិនបុកដៃណាហ្នឹងគេហៅត្បាល់ជាន់លោកគ្រូឃើញហ៎ឃើញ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 ហ៊ុយហ៊ុយដល់អាមកគេវាមិនមែនបុកធម្មតាវាវុបវុបវុបជួយអីក៏កម្លាំងមែនអាណាគេដាក់បុកអីដបងឡាយគេបុកតិចតិចចឹងហ្នឹងកុំឲ្យស្រូវហ្នឹងវាញ៉កទៅវាខ្ទាតចាណអត់ដឹងនេះអត់ដឹងអត់ដឹងជួនគេជួនកទុយវាឲ្យក្បាលវាហាបីបុកហ្នឹងឯងខ្ញុំធ្លាប់តែឃើញគេធ្វើអញ្ចឹងអាមួយមានអាហ្នឹងគេហៅក្បាលវាឆ្ងល់ហ្នឹងថាវាលឿនពេកវុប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 ឲ្យបុកក៏លឿនមែនអីគ្រឿងគេឆាប់បាយឆាប់អីឆាប់បុកទៀតសំតោមានន័យថាអត់ដឹងចាគេជប់ប្រាកម្លាំងមនុស្សបុកហើយនិយាយប្រាខ្សែភ្លើងបុកចាជឿអត់កាមុនគេប្រើអាត្បាល់តិចតួយលោកគ្រូហ្នឹងបុកបានតិចតិចឥឡូវដល់ពេលហើយពួកគាត់ការប្រែវាអត់តាន់វាអត់តាន់តម្រូវការដូច្នោះគេប្រើគេប្រាខ្សែភ្លើងបុកបងបុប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 វាឆ្កែបុកលឿនម៉េះចាចោះឡានមើលបាទប្រាខ្សែភ្លើងបុកមិនមែនប្រើមនុស្សជន់អឺពាក់ព័ន្ធឲ្យមួយបុកអីដល់ថ្ងៃហើយ introduction របស់យើងក៏ជិះបុកនឹងឡើងថ្លៃហ៎ចេះសម្ដេចថាតាដែលយកថ្ងៃហ្នឹងគឺប្រាប់ថាដើម្បីឲ្យសេដ្ឋកិច្ចប្រជាប្រដ្ឋរបស់យើងល្អគាត់ថាពេលដែលបុកចឹងទៅអញ្ចឹងអ្នកណាគេមិនទិញបុកអ្នកណាគេមិនទិញស្រូវចេកក៏ឡើងថ្លៃដូងក៏ឡើងថ្លៃចាអញ្ចឹងវិលជុំមកនេះនេះខ្ញុំស្បតែឃើញគេធ្វើចែអត់ទេអានឹងចំនួនចែអានឹងវានៅនេះចំនួនចែបុកទៅគោះបុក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 គោះតែបាន២នាក់ហ្នឹងមិនកើតនេះនេះអត់កើតទេប្តីអ្នកបុកប្រពន្ធអ្នកគោះដូចអីប្តីគោះក៏បានដែរលោកគ្រូគេដូរវិញគ្នាគោះអូចាដូរវិញគ្នាអឺកាខ្ញុំនៅទូចប៉ាឲ្យម៉ាក់ខ្ញុំគាត់បុកគាត់ដូរវិញគ្នាគោះអីធ្លាប់ឃើញអឺមើលម៉ែអូឯងមុខអញ្ចឹងមែនបុកបុកខ្លាំងហើយលោកគ្រូបើគេនិយាយរឿងបុកបុកឯងគេបុកអីពេលម៉ែបុកកូនអ្នកលីងស្រូវហ៎ឲ្យកុយផ្លុំកូនកូនកូនអ្នករែងអាហ្នឹងហើយកូនអ្នករែងកាឆេអីគេគេកាចឹងអេចាំរែងរែងរឺតែឃើញព្រោះមកមើលវារត់រែងញាប់ឡើងញាប់ឡើងញាប់រែងរែងហ្វាក់ហ្វាក់រែងតាំងទូចមកដល់ពេលដែលត្រូវរែងពិតប្រាកដហ្នឹងណែឲ្យអត់ហ្វឹកមុនអត់ចេះរែងទេតែអត់ចេះរែងហ្នឹងគឺប្តីលែងក៏អាចដល់ឥឡូវនឹងចំនួនហ្នឹងវាអញ្ចឹងចាំដល់ពួកខ្ញុំរែងឡើងស្ទាត់អត់មានណាមកមានអីមួយអញ្ចឹងតាបានវាអញ្ចឹងហេសុខសប្បាយជាទេតាសុខសោពូម៉ាចាអេទាំងអស់ដែលកំពុងស្ដាប់ ABC យើងមានចានស្ថានីយ៍វិទ្យុគ្រប់ទិសទីរាប់លានអ្នកស្ដាប់ហើយក៏Facebook របស់យើង Page របស់យើងចាអេទៅមើល Page របស់ប្រទេសថៃគឺមានអ្នកមើល2 300អ្នកចាភ័យល្បីល្បីចាហេមនុស្សវាមានដល់65ទៅ70លានអ្នកហើយមានអ្នកមើល3 4 500អ្នកហើយចា ABC យើងមានប្រជាពលរដ្ឋខ្មែរ15លានអ្នកហើយមានមើលដល់14 500ថ្ងៃខ្លះមកខែអឺអឺមែនយើងអត់ធម្មតាទេណាចាមែនទេហ្នឹងឯងលោកគ្រូព្រោះដំបងឡើងឧបមាថាអឺអូខេគេគេមើលមើល page ធ្វើអីបើគេស្ដាប់រ៉ាឌីយ៉ូទៅហើយប៉ុន្តែអ្នកខ្លះអត់មានពេលស្ដាប់រ៉ាឌីយ៉ូពេលហ្នឹងអញ្ចឹងអញ្ចឹងក៏មើល page ណាបាន2 3 4 5ម៉ឺនយូរក៏ចិត្ត100,000ដែរណាក្នុង page របស់យើងអីដូចវីដេអូនោះលេងមាន view ឡើងចង់មើលនេះអាវីដេអូហ្នឹងឯងពេលដែលមានអីកាកាក្រាក់ហ្នឹងវាឡើងចាំស្នេហាមកមកបញ្ហាជីវិតបញ្ហាជីវិតណាអាប្តីទាត់បែកកាផ្ទះនោមអីចឹងរត់មក ABC អីចឹងអស់ហ្នឹងណាមានប្តីអត់អត់ជឿយាយផាន់ចានិយាយផាន់តែយកអាតាចាស់ហ្នឹងទៅអត់ទេខ្ញុំយកទុំ
ตมตมสังหาตมสังหาโยตมอ่าจ้าตมเปิ้นกําลังหุ้ยผู้ไห้นั่นก็จอทาเหยียบพันนั่นอักรอกนะถ้าเอ้ยเหยียบพันจอลูกโตเยอะเลยไอ้ประมูลติ๋งดิจ้ะแม่นี่ประมูลติ๋งเอ้ยจ้าประมูลติ๋งไอ้ลูกครูគេเอาเลยอ่ะ10,000 งวนนั่นก็แม่นโอเคจะล้อมจะล้อมจะล้อมคือคือเหยียบพันนั่นก่อนจะเอาให้คนใส่คนกายมื้อเนี่ยมีจ้าไอ้เตียวนึงเนี่ยอดได้โยตมจ้าគេស្មោះស្ម័គ្រគ្នាអឺស្មោះស្ម័គ្រគ្នាណាពួកយើងអ្នកមើលនឹងក៏អូយអ៊ីនណាជាមួយនឹងតួឯងទុំទៀវទៅហ៎ស្អប់យីផាន់អឺយីផាន់នឹងអាក្រក់ណាហ្នឹងទៅហ៎ចាទុំទៀវនឹងល្អណាហៀទឹកភ្នែកយំពេញប្រទេសមួយឆ្នាំទល់បែឆ្នាំ40-50ឆ្នាំកន្លងមកនឹងគឺសិតតាទុំទៀវចូលខាងទុំទៀវអត់មានណាមើលឃើញថាអត់ដឹងថាអាទុំហើយនឹងមីទៀវនឹងវាបំផ្លាញព្រះពុទ្ធសាសនាទេហ្នឹងហ៎ចាអាមួយបួសមីមួយនឹងវាអីទៅទៅចង់អីជាមួយអ្នកបួសអាមួយដែលវាបួសហ្នឹងឯងទៅចង់អីជាមួយនឹងអ្នកដែលទៅធ្វើទាំងហាន់ថ្វាយចាចាឃើញវាអាក្រក់ឬវាល្អស្រួលដូចឆោតអាក្រក់យាយផាន់ហ្នឹងអាក្រក់អឺទៅណានឆ្កយនិយាយរឿងបុកមុខអត់ទេអត់ចេះពិចារណានៅរឿងអីក៏ដោយកុំឈ្ងប់មកកន្លែងឲ្យមើលមកជ្រុងទៀតហ្នឹងគឺការចេះដឹងធ្វើឲ្យបែកបញ្ញាចាអឺយាយផាន់អាក្រក់យាយផាន់អាក្រក់តែយាយផាន់ចង់ឲ្យកូនល្អតែទៀវសម័យហ្នឹងសាហាវឲ្យប្រុសឡើងដល់ទៀងអាហ្នឹងអត់ដូចនំសោះមករឿងពាក់ព័ន្ធជាមួយនឹងបុកអំបុកដែលជាថ្ងៃសំខាន់ក្រៅពិភពលោករបស់ស្រុកខ្មែរយើងថ្ងៃហ្នឹងអឺមួយថ្ងៃនោះយើងឃើញថាណែសំឡងស៊ីឲ្យភរិយារបស់គាត់ត្រូវគេដេញចេញពីកន្លែងមួយនៅអីមួយស្អីគេទៅគាត់ទៅប្រជុំស្អីហើយអត់មានការពាក់អីគេដេញចេញវាមិនអត់មានការពាក់ទេគឺទៅរួមយកខ្លួនទៅទៅបោកជាមួយនឹងមហាជនហើយក៏ថតរូបនឹងយកទៅឲ្យមេចាយល់ទៅយល់ហើយមុននឹងនៅកូរ៉េក៏ធ្លាប់ឃើញនៅកូរ៉េថាកូរ៉េមែននៅកូរ៉េដែលគេមានខុនចាត់ concert អីមួយហ្នឹងហើយគេប្រកបនឹងឆៃគាត់យកខ្លួនគាត់នឹងចូលទៅឲ្យថតរូបនឹងហើយថាគេនឹងទៅគាត់ត្រូវគាត់ច្រើនណងចាថ្ងៃមុនលឺសូដូចជាក្រឹបក្រឹប inter នៅបើឡាននៅស្ពានមនីវងចាហើយវាស្ទះខ្លាំងហ្មងស្ទះតាអាធម្មតាក៏វាស្ទះទៅហើយផ្លូវស្ទះហ្នឹងមានអីចម្លែកតែសំរងទីយកខ្លួននឹងទៅបោកកន្លែងស្ទះហ្នឹងហើយថតរូបយកបញ្ជូនឲ្យមេអឺហេតុអីបញ្ជូនឲ្យមេណាគេជាមេបើគាត់យកឲ្យសុំបញ្ជាក់តិចណាវាមានបរោះម្នាក់អ្នកបួសល្បីម្នាក់ស្អាតសង្ហាភ្នែកញឹមមុតដូចហ្វាឡានយ៉ាងបោកពុបគូសេសេនឹងអូចង់អឺចង់ចង់ចង់ធ្វើអីធ្វើអីចាដល់ដល់ពេលអត់ទេមានអត់ទេអត់ទេអឺគឺគូគូជាមនុស្សល្អខ្លាំងនៅកន្លោះអ្នកណាដែលឃើញតាស្អីដើរក្នុងព្រៃតានៅកន្លោះឲ្យស្អាតសង្ហាមឡើងឡើងមានមានតែឃើញអត់អត់មានតាតាចាស់ពងងាត់អីណាតែគាត់នឹងគឺស្អាតគាត់ដើរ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 ក្នុងព្រៃដើរភ្នំតែដល់តាពីពេលពេលល្បីក៏វាកាទៀវចាវាកាទៀវណាចាអឺទៀវស្រឡាញ់ដល់ទៀវស្រឡាញ់ទុំតែកំពុងបួសនឹងវាទប់អត់ឈ្នះដែរដោយព្រះអង្គថាងជេងហ្នឹងក៏ទប់ឈ្នះទៅឯងហ្នឹងក្នុងរឿងនិទានទប់ឈ្នះឈ្នះវាលួយធ្វើឲ្យគ្នាយើងក៏អត់ដឹងដែរព្រះអង្គថាងជេងស្ទើរតែមិនជាប់ម្ដងម្ដងដែរអាហ្នឹងក្នុងរឿងយើងមើលប៉ុន្តែអាពិតយើងមិនដឹងវាអាចជាប់គ្នាជាប់បានហើយក៏មិនដឹងត្រូវអត់ចាអឺតែគេអត់បញ្ចេញអឺអាគាត់ហ្នឹងគឺដល់តែពេលតែគាត់ល្បីហើយហ្នឹងគឺទៀវចូលច្រើនដល់ទៀវចូលច្រើនវាលបូតវាវាលបូតទប់មិនជាប់មានរឿងរ៉ាវអុយបំអូយខ້ອຍឡើងគឺល្បីតាល្បីលុយចូលច្រើនលុយមានទាំងលុយរូបរាងក៏សង្ហាមិនទៀវចូលច្រើនយ៉ាងម៉េចចាអាចុងក្រោយនេះគឺទៅមានភេទសម្ព័ន្ធអឺទៅមានអីគេអីគេមានប៉ប៉ប៉អីគេគឺឆាច់រួមរួមមេត្រីសំពៅហ៎ហ៎រួមមេត្រីរួមមេត្រីអារួមមេត្រីនៅលើទូកសំពៅអាទូកអាទូកវ៉ៃគីងអាទូកវ៉ៃគីងដែលគេទេចនៅក្នុងមហាសមុទ្រដែលវាមានព្រិលធ្លាក់គាត់ឡើងទៅប៉ប៉ាក់លើនឹងងាខ្លាំងណាប៉ុន្តែគាត់ប្រាប់ថាអឺដល់ពេលហ្នឹងអត់ងាហ្មងកប់អឺកប់អត់ទេអត់ទេកប់កប់យើងអត់ដឹងឯណាទៅឯងអ្នកសារព័ត៌មានទៅដឹងគេកប់កប់ហ៎អេយើងគ្មានដឹងទេអានេះគ្មានដឹងទេគាត់សម័យអឺស្រីគាត់អឺគាត់នឹងគាត់នឹងមានឈ្មោះខ្មែរមួយឈ្មោះថៃមួយប្រិមត្តប្រហែលជាស្គាល់ដល់ពេលហ្នឹងគាត់នឹងមានឈ្មោះថាវិណ័យល្អងសុវណ្ណបងអូខ្ញុំធ្លាប់លើកូនយ៉ាងចាហើយមានឈ្មោះខ្មែរថាច័ន្ទរិទ្ធីច័ន្ទអាបាទណាវៃឈ្មោះគាត់វៃវៃរូបគាត់ចេញមកពីកន្លោះបាទគាត់ស្អាតដូចតួឯងគាត់អញ្ចឹងចាកាពិតល្អទេបើតែទៀវទៅធ្វើឲ្យគាត់ខ្លាយទៅជីចាំងបាយត្រាំង
ហើយដល់ដល់អញ្ចឹងវាវាដល់អញ្ចឹងអ៊ុយជួយឆ្កាញ់តើវិញខាងយើងដើរព្រៃទៀតចាអឺហើយមិនជាប់ហើយមិនជាប់ហើយធ្វើដូចអឺវារឿងគួរអីដែរគួរឲ្យព្រឺសបល់ឡាហ្នឹងណាអូខេព្រមទីផុតដល់តែពេលហាត់ការវាកើតអញ្ចឹងឡើងទៅគឺក៏ពួកអ្នកសាព័ត៌មានដែលចៃយករឿងមកនិយាយពីពួកអ្នកធ្វើព័ត៌មានរឿងនឹងដោយចំពោះហ្មងចាចាតាមគាត់រហូតដល់ទៅដល់អាមេរិកគាត់នឹងក្រោយនឹងរត់ទៅអាមេរិករត់ទៅអាមេរិកអាមេរិកចាប់ពួកខាងច្បាប់ថៃវាមានតែច្បាប់អនុសញ្ញាបញ្ជូនអ្នកទោសឆ្លងដែននេះអានឹងច្បាប់របស់គេបងអង្គការជាតិចាអរដ្ឋាភិបាលថៃឲ្យចាប់ម្នាក់នឹងត្រឡប់មកដាក់ទោសនៅប្រទេសថៃវិញហើយមិនមានឈ្មោះខ្មែរចាថៃមិនគាត់មានឈ្មោះខ្មែរសូមបីតែអតីតនាយករដ្ឋមន្ត្រីថៃច្រើនគ្នាមិនមែនតែយើងលក្ខិនវណ្ណម្នាក់ទេក៏មានឈ្មោះខ្មែរដែរមិនបានប្រើឈ្មោះខ្មែរគឺពួកអានឹងអត់ដឹងអីទេអាពេលដែលមានអំណាចនឹងគឺអសិលវល់ខ្មែរតែពេលដែលរត់ចោលស្រុកវារត់ចោលស្រុកខ្មែរជាដែនវា800គីឡូម៉ែត្ររត់ចោលស្រុកខ្មែរអនុគ្រោះពីគេថាស្រុកខ្មែរនឹងគឺជាកន្លែងទៅពូដើមជ្រៃរបស់ពួកអ្នកនយោបាយដែលរត់គេចខ្លួនចាវាអត់ខ້ອຍទេណាតែខ្មែរយើងបដិសេធណាច្បាប់ខ្មែរបដិសេធគ្រប់អត់ដែលមានអ្នកណាដាក់ឈ្មោះនេះអត់មាននយោរដ្ឋមន្ត្រីណាឆ្លងកាត់ស្រុកខ្មែរអត់មានគេបដិសេធអញ្ចឹងទៅតាមអាច្បាប់របស់អន្តរជាតិអត់អាចនិយាយប្រាប់អឺហ្នឹងហើយអញទទួលហើយតែយើងដឹងយើងជាអ្នកសារព័ត៌មានយើងដឹងចាណាចាន់ចាន់រទ្ធីនឹងគឺរត់រត់ពីប្រទេសចូលស្រុកខ្មែរធ្វើប៉ាសពតខ្មែរឈ្មោះចាន់រទ្ធីជីកប៉ាល់ហោះទៅអាមេរិកហើយក៏គេក៏តាមចាប់ទៅដល់អាមេរិកពេលឡើងតុលាការចាអេទៅធ្វើព័ត៌មាននៅក្នុងតុលាការទៅគួយស្ដាប់ទៅនឹងហ្មងតើវាហួសចិត្តហ្មងវាហួសចិត្តហ្មងព្រោះស្អប់អាចាន់រទ្ធីនឹងខ្លាំងស្អប់ខ្លាំងស្អប់វាមានអារម្មណ៍ថាយកសាសនាយកអីយកមកអីដើម្បីឲ្យប្រពន្ធរាប់រយចាមានចុយម៉ៃមានប្រពន្ធរាប់រយអីក៏ប្រពន្ធមកលោកវាមានលុយច្រើនតែប្រជាប្រដ្ឋគេបោះចាយករូបគាត់ពីកន្លោះមកអរគុណដល់ឃើញរីយករូបគាត់ពីកន្លោះមកអានឹងរូបចាស់ហើយពេលដែលគាត់អូខេចាស់សង្ហាព្រមិតមើល live ផងភ្នែកពីកន្លោះហើយនឹងណែចង់ឲ្យមើលភ្នែករបស់គាត់ណាភ្នែកវាមុតណាភ្នែកវា sexy យល់ទេភ្នែក sexy មែនដូចភ្នែកពួកឯងទេគាត់ភ្នែក sexy ខ្ញុំអត់មានភ្នែក sexy ប៉ុណ្ណឹងហ្មងមានភ្នែក sexy ទៀតដល់ម៉េចគាត់នឹងឡើងតឡាកាចាពីព្រោះរឿងច្បាប់បញ្ជូនអ្នកទោសឆ្លងប្រទេសនេះវាត្រូវឡើងតឡាកាស្រុកគេសិនដើម្បីស៊ូនោមសិនថាបើសិនណាជារឿងនឹងប៉ិតអត់ពាក់ព័ន្ធមួយយោបាយគេបញ្ជូនត្រឡប់មកតែបើរឿងនឹងពាក់ព័ន្ធមួយយោបាយគេអត់បញ្ជូនមកវិញទេយល់ទេអានេះច្បាប់អន្តរជាតិដល់ពេលឡើងតឡាកានៅសេនដីអូនឹងជាប់ប្រទេសមិចស៊ីកូចាក់អេទៅធ្វើព័ត៌មានគាត់នឹងដល់ចំពោះតែម្ដងតឡាកាគេឡើងហើយក៏មានដើមចោតចុងចោតអីចឹងទៅចាគាត់នឹងពេលគាត់ទេសនាម្ដងមានមនុស្សលៀនអ្នកស្ដាប់ជឿហេល្បីខ្លាំងហ្មងនៅប្រទេសថៃល្បីគឺល្បីខ្លាំងហ្មងនេះមែនទេគ្រូណាអូខេយកប៉ណ្ណឹងក៏បានតែរੂគាត់ពីកន្លោះគឺសង្ហាជាងនឹងអស់ចាជាងនឹងពេលដែលគាត់ទីជារបស់តបស់នឹងវានៅមានសក់មានអីមើលទៅដូចអាពូហ៊ីពីជក់កញ្ឆាចឹងណាចាអឺនេះវិន័យល្អងសុវណ្ណអរគុណដែលរកឃើញអរគុណណាធម្មតាចាយនិយាយវាមិនដែលរកឃើញអីលោកគ្រូដោយពេលចាយនិយាយប្រទេសទៅប្រទេសអាមេរិកយកប្រទេសនៅប្រទេសយកអាពូទីនយកមកដាក់អីចឹងពូម៉ាក់ជឿដែរមិនជឿគាត់យកវីដេអូពេលដែលគាត់ទេសនាចាពេលលោកទេសនាពេលវិន័យល្អងសវណ្ណទេសនាយកមកចាក់បង្ហាញឲ្យតុលាការសៀននេកូមើណាចាចាក់ប្រាប់ថាគាត់ជាអ្នកតស៊ូដើម្បីរបបប្រជាធិបតេយ្យនេះពេលដែលគាត់ឡើងធ្វើសន្និរៈថាម្ដងមានមនុស្សរាប់លាននាក់មកស្ដាប់គាត់យល់ទេចាអឺឲ្យយើងនៅស្រុកថៃយើងធ្វើបើយើងដឹងថានឹងហើយទេសនាមែនហើយឡើងធ្វើទៀមទាប្រជាធិបតេយ្យពីផ្ដាច់ការរបស់ស្នងកតិកាចរនៅរងកតិកាចរទេចាយើងដឹងប៉ុន្តែអាតុលាការនឹងអត់ដឹងចឹងគេមិនជឿគេមិនជឿដល់ជឿក៏ឲ្យ citizen អាគាត់នឹងទៅនៅអាមេរិកអញតែកម្ពុជាវាតាមស្នងនៅបានប្រហែលឆ្នាំតស្វឹងស្រាបាក់ឡានបុកម្លឹងងាប់ចាំដាក់គុកនេះពីរូបវិន័យល្អងសវណ្ណចាចាំបានតុលាការនឹងវាប្រាប់
មានមានពួកជនជាតិថៃដែលទៅស្ដាប់ហើយនឹងមានពួកអ្នកសារព័ត៌មានក្នុងនឹងក៏ចាយមួយដែរខំអួនតែយ៉ាងពីយករឿងមកនិយាយដើម្បីវាច្បាស់ចា៎ដល់តុលាការកាត់ក្តីទៅស្រាប់តែពួកអាពួកជនជាតិថៃអាពួកអ្នកសារព័ត៌មានស្រែកអ៊ូស្រែកដាក់តុលាការតុលាការយកអាតបងយកស្អីគេអញួរហ្នឹងអញួរគាត់តែនេះផ្ទះរបស់អញអញមានអំណាចធ្វើអីក៏បានដែរឆាបណោះស្ងៀមចឹងហ្មងចុះអេយល់ហើយអញនិយាយដែរអញនិយាយកាត់ក្តីទៅគឺពួកប្រទេសថៃវាមានតបោចាមានតបោអាក្រក់អាក្រក់ពីរឿងផ្ដាច់ការយល់អត់ទេចាដល់ជួមជោគជួយមកគាត់នឹងមានស្ដាប់ច្រើនណាមិនក៏មានអ្នកគាត់នៅតស៊ូដើម្បីប្រជាទេប្រដៃដូចជាអាការដែលខុសអីទាំងអស់គឺជាការលៀបពណ៌ទាំងអស់ដើម្បីចាប់គាត់ដាក់គុកចាតែក៏ពិតវាអត់មានរឿងទេសាងរឿងទាំងអស់ដើម្បីចាប់គាត់ដាក់គុកយល់ទេយល់អឺផាក់ផាល់អត់តែគិតមើលស្រួលផាក់ផាល់អត់ផាក់ផាល់អត់ដែលយករូបភាពទាំងអស់យកតឲ្យមេមើលមេមើលឃើញទៅថាវាអូថាអញ្ចឹងមែនថាវាអញ្ចឹងមែនចាតែធិបតអាកាប៉ត់វាមែនអញ្ចឹងឆោអាកាយកខ្លួនទៅផ្ញើនៅកន្លែងមហាជនម៉ប់ធំធំហ្នឹងដើម្បីថតរូបខ្លួនបញ្ជូនឲ្យមេមើលឲ្យមេគាត់ហ្នឹងថ្ងៃហ្នឹងមេគាត់មកប្រចាំធ្វើទូតនៅសុខខ្មែរចាតែឈ្មោះថា Patrick នាមទៅគាត់លេខ play បាទទូតរាល់ថ្ងៃហ្នឹងគឺជាអ្នកនយោបាយជាអ្នកការទូតដែលល្បីរបស់ពិភពលោកយកមកដាក់នៅស្រុកម៉ែទូចញៀមហ្នឹងទូចថាអីយកមកបូកជាមួយនឹងចាអេមិនជឿដាច់ខាតថាអាគាត់នឹងសំរងស៊ីនឹងគាត់នឹងហ៊ានលះបង់ចូលគុកចាអត់តែជឿថាគាត់អាត្មានិយមរហូតការតស៊ូរបស់តាហ៊ានរបស់អ្នកតស៊ូស្រុកម៉ែរំដោះ7មករាហ្នឹងគឺស្លាប់អស់ច្រើនណាស់អូយអានេះដែលស្លាប់ត្រូវគេបាញ់ខ្វាក់ភ្នែកផងអីផងយើងត្រូវដឹងអានឹងពិតមិនពិតចាភ្លាត់តាបន្តិចទៀតងាប់បាត់ហើយយល់ទេក្នុងខណៈពេលដែលតាហ៊ានថៃមិនដែលធ្វើអីទាល់តែសោះដើម្បីប្រទេសជាតិរបស់គេវានៅតែខ្ដោបអំណាចមកដល់សពថ្ងៃហ្នឹងតែយើងមិនតតស៊ូឲ្យជនជាតិថៃទៅអឺឆោឱកាសចូលមកថ្ងៃបុណ្យអំទូកចាព្រោះបុណ្យអំទូកមនុស្សច្រើនចាំលុចជន់គ្នាងាប់អស់300នាក់ចាំបាននេះកោះពេជ្រនោះចាឡើងមកពីគ្រប់តិចទីពូវិច្រើនមនុស្សវិច្រើនមកឆក់ឱកាសកន្លែងហ្នឹងសួរថាអាទូតប៉ាត្រិកហ្នឹងវាស្គាល់អត់ទេបុណ្យនំទូកវាអត់ស្គាល់ទេវាអត់ដឹងទេយល់គាត់គិតថាគេមកហ្នឹងគឺការឆក់ឱកាសធ្វើដើម្បីអីបើសិនលីសំរងស៊ីហ៊ានមកពិតប្រាកដមែនទែនតើគាត់ធ្វើដើម្បីអីយើងប្រហែលនិយាយបន្តែបើសិនជាហ៊ានមកដោយសារដាក់អាគ្នាដែលគូក្បាលល្អរបស់ពិភពលោកនៅស្រុកខ្មែរដើម្បីបញ្ជាការអីឲ្យវាទាន់ហេតុការឬសាងអីអីឲ្យវាទាន់ស្ថានភាពធ្វើតែវាស៊ីគ្នាដើម្បីឈ្នះជាមួយនឹងអ្នកដែលមកអមទូកហើយប្រាប់ថាអ្នកដែលមកទូកគឺមកគ្រប់ត្រគាត់ចា៎ណាហ៊ានចាប់គាត់ដាក់គុកមិនចាប់ដាក់គុកអីក៏គាត់នឹងគឺតុលាការគេសម្ដេចទោសរួចទៅហើយអញ្ចឹងគាត់មិនមែនមកឡើងតុលាការបើចាប់យឡើងតុលាការមិនមែនទេមកដល់ព្រាមសោកចូលគោបងពីព្រោះគាត់ជាអ្នកទោសរួចទៅហើយនេះគឺបញ្ហាប្រសងសហដែរបែរជាហ៊ានមកបើហ៊ានមកមិនមែនគឺហេតុការទាំងអស់នឹងគឺចៃទៀតថាវាអញ្ចឹងនឹងឯងវាអញ្ចឹងនឹងឯងហ៊ានមកព្រោះជឿថាមេដឹកនាំស្រុកម៉ែអត់ហ៊ានអត់ហ៊ានជឿថាអញ្ចឹងណាចាតែបើសិនណាជាហ៊ានចាប់ដាក់ព្រៃសមែននេះសំទោសណាស់ពីគ្រោះខ្លួនឯងចាអីគាត់ណាជាតាសុកតាសៅម្នាក់ទេណាតែវាចៃដល់នេះអញនិយាយអីមិនសូវជាខុសប្រមាណនេះអើយចាអឺវាប្លែកហ៎ចាត្រូវរហូតការជាដឹងក៏អត់មានអីក៏អត់មានតែនិយាយអីមិនសូវខុសតែខុសជើងនឹងឯងព្រមិតពូមកទាំងអស់សួរថាហើយមិនបើដឹងតែគេចាប់ដាក់គុកដែរហើយមិនបានហ៊ានមកចាហើយមកដើម្បីអីចាធ្វើដើម្បីអ្វីក៏ម្ដងគាត់ជាអីដើម្បីអីធ្វើដើម្បីអីអាកន្លែងហ្នឹងដែលយើងចូលមានធ្វើដើម្បីអីចាព្រោះធម្មតាបើអត់មានប្រយោជន៍គាត់ក៏មិនបើចាប់បើសំរងស៊ីចូលគុកផ្លឹបនោះគឺរឿងរបស់សំរងស៊ីនិងអាប៉ាត្រិកនឹងវាវាងយុទ្ធនាការដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបបាក់វេទនីបើអត់មាន EBA ចាយកកម្មករជាចំណាប់ខ្មាំងយកកម្មករនីជាចំណាប់ខ្មាំងអត់សូវយល់មែនអត់សូវយល់មែន
ចា៎ថាបើសិនជាបើមានរឿងហ្នឹងមែនគឺចូលមកបើសិនណាជាមេដឹកនាំរបស់ប្រទេសអូខេជាមួយបរទេស EBA កណាត់អីទាំងអស់នៅគង់ចា៎តែបើអ្នកឯងអត់ព្រមប្រឡែងមានន័យថាបាត់កាត់ចោលទាំងអស់អូកម្មកកម្មការនេះអត់មានការងារធ្វើយល់ទៅហើយចា៎មានន័យថាអូយល់ណាស់យល់ហើយនឹងគឺហេតុផលចា៎នឹងគឺហេតុផលដែលឆ្ងល់ថាពួកគេអត់ចេះមើលដែរអីថាក្នុងគណៈពេលដែលគ្រប់ប្រទេសទូទាំងពិភពលោក GDP ធ្លាក់ទាំងអស់ប្រទេសថៃ 2.8 ដល់3ប៉ុន្តែប្រហែលថ្ងៃមុននេះគឺសឹងតែគ្រប់ស្ថាប័នរបស់ពិភពលោកសូម្បីរួមទាំងអាមេរិកអាមូឌុងមូឌីអីគេហ្នឹងក៏ប្រាប់ថា GDP ខ្មែរ7ឡើងខ្ពស់ខ្ពស់គឺខ្ពស់ជាងស្រុកថៃ3ដងឯងចា៎ក្នុងគណៈទូទាំងពិភពធ្លាក់ចុះតែស្រុកខ្មែរនៅតែដដែលសេដ្ឋកិច្ចទេសចរណាអានឹងអរគុណដល់ថងគុណផងបាទយើងភាកច្រើនជាវាបាគាត់ចាទេសចរនៅខ្លាំងណាទេសចរអីទៀតសំដងចាចាអីទៀតនាំចេញអីទៀតមាន4មុខដែលគេនិយាយពិភពលោកប្រហែលថ្ងៃហ្នឹងប្រិមិត្តពូបាទទាំងអស់នេះគឺអ្វីរបស់សុខាគឺវាល្អអញ្ចឹងហើយនៅដែលវាកំពុងតែរលូនទៅចឹងហើយមកសាងអីធ្វើអីមកចាប់កម្មកកម្មការនីនឹងធ្វើជាចំណាប់ខ្មាំងដើម្បីផលប្រយោជន៍របស់ខ្លួនឯងធ្វើអីចា៎ពីព្រោះគាត់ជឿថាឬមួយអាប៉ាត្រីនេះវាជឿថាបើសិនណាជាចាប់សំរងស៊ីចូលគុកពួក EU ពួកអីទាំងអស់នឹងក៏ផ្ដាច់ដាច់ជំនួយកម្មកកម្មការនេះអត់ការងារធ្វើចា៎នឹងមានន័យថាចាប់កម្មកកម្មនីធ្វើជាចំណាប់ខ្មាំងដើម្បីឲ្យពួកអស់នឹងវាអត់ឃ្លានចា៎ដល់តែពួកនឹងអត់ឃ្លានវាកើតការបះបោដេញហ៊ុនសែនចេញពីតំណែងយុរ៉ាំត្រេយល់នោះឡើអូយល់ហើយចា៎តាហាទៅណាក្នុងគណៈពេលដែល GDP ខ្មែរ7%ចា៎ប្រិមិត្តពួកម៉ាក់យកទៅពិចារណាដោយចិត្តជាធัวចាកុំលំអៀងណាចាណាឲ្យតែចាំកណ្ដាលមើលស្រួលបួលណាថាពួកយើងប្របាកវេទនារហូតឲ្យសំលីចូលមករំដោះយើងមែនយើងត្រូវការឲ្យអ្នកណាមករំដោះមែនស៊ូខ្លួនឯងមើលណាអស់លោកនៅខាងគណៈបកសំរងស៊ីនឹងកណ្ដាលណាបើចិត្តឲ្យទៅលាយណាដូចចាឯងប្រាប់ច្រើនដងហើយចាឯងមិនស៊ីឈ្នួលគណៈបកជាជនទេអត់មានទេចាមានអីនិយាយប៉ិតប៉ុន្តែប្រាប់ឲ្យដឹងថាឥឡូវគេចេះហើយកាលមុនគេអត់ចេះចាពីយុទ្ធវិធីក្នុងការឈ្នះដែលចៃធ្លាប់ប្រាប់ថាអាដុកទ័រម្នាក់កម្មករម្នាក់សម្លេងច្រើនមើលសិលឹកស្មាគ្នាចាទូទាំងប្រទេសមានដុកទ័រ100នាក់តែមានកម្មករមួយលាននាក់អញ្ចឹងគេមិននេះមានកម្មករយល់ទេចាអាពួកគណៈបកសំរងស៊ីនេះវាដឹងអញ្ចឹងដូចជាវាព្យាយាមលើកម្មករថាអានេះនៅអាមេរិកគេធ្វើការមួយម៉ោងបានប៉ណ្ណេះគេធ្វើចេះគេចេះសាងគ្រប់រឿងគ្រប់យ៉ាងទាំងអស់ដើម្បីឲ្យពួកកម្មករនឹងអត់ពេញចិត្តថ្លៃជួលប៉ណ្ណេះអីប៉ណ្ណេះអីទាំងអស់ហ្នឹងក្នុងគណៈពេលតែមួយគឺខាងអ្នកមានអំណាចអត់ដែលទៅរកគេសោះចា៎ក្រោយឡើងគេចេះយុទ្ធវិធីសាមកុកចូលរកកម្មករកម្មនេះដូច្នេះវាស់គ្នាមើលតើកម្មករស្រឡាញ់អ្នកណាជាងនៅក្នុងថ្ងៃទី9ដែលមកដល់ឆាប់ឆាប់នេះបើសិនណាជាហ៊ានមកមែនបើសិនណាជាហ៊ានមកមែនហើយបើសិនណាម្យ៉ាងទៀតគេគិតថាតែអានឹងក៏ចាយអត់ច្បាស់ដែរពួកភីច្រើនមេដឹកនាំស្រុកខ្មែរយើងចាជ្រាយចាប់បណ្ដឹកចិត្តតុនអូយកុំចិត្តតុនមួយគាត់អីចិត្តតុនចាំបាននេះអីគេសន្តានាបបធម៌សន្តានាបបធម៌សន្តានាភីច្រើនគេមិនស្ដាយគួយស៊ីផឹកមួយគ្នាពូជនេះໃຄពូជនោះពីពូជនឹងគេមិនគួយស៊ីផឹកមួយគ្នាចាំបានអត់នេះអីអញ្ចឹងណាចាអើខ្លាចតែម្ដងនឹងចិត្តតុនទៀតអូយឈប់ចិត្តតុនមួយគាត់អត់គួរទេពីព្រោះវាញ៉ៃញ៉ៃវារំខានណាតែដែរវាទាញស្រុកខ្មែរយើងថយក្រោយមកច្រើនលើកច្រើនគ្រាហើយតែម្ដងនឹងអត់គួរចិត្តតុនទេមុនហើយបើដឹងអញ្ចឹងដែរសំរងស៊ីមិនបាច់មកទេអើយហើយជឿអញទៅពូម៉ាក់ហើយជឿអញទៅនឹងអញថាវាអត់ប្រយោជន៍វាពិបាកណាស់នៅក្នុងគុកណាអត់ស្រួលទេមើលហើយខ្លាចគាត់ជាប់គាត់អញហ្នឹងណាអត់ស្រួលទេណាអត់ស្រួលយ៉ាងខ្លាំងដូចធ្លាក់នៅរក់អញ្ចឹងណាក៏មកអីពីព្រោះអ្នកឯងមកវា50-50បាត់ថយចាមកចាំបងពូឯងបាត់ថយតែពូអញងាប់មុនណាស់ពូឯងណាស់ហើយពូឯងបាត់ថយអត់ទៅវាជារត់ទេអី
ចាណាដូច្នោះពួកដែលហេហេតែតែស្កល់ស្កល់អស់លោកពិចារណាម្ដងទៀតទៅណាពេលហ្នឹងតើអស់លោកមកអំទូកឬមកគ្រប់ត្រសំរាំងស៊ីចាណាយើងរងចាំមើលជាបន្តទៅអរគុណពីការវិសុំពេលសម្រាប់មកផ្លិតសិនទេចាំចូលមកវិញវគ្គក្រោយយើងនៅអានខមមិនក៏ដូចជាការចូលរួមរបស់ប្រិមស្តាប់របស់យើងផងដែរចាសម្រាប់លេខទូរស័ព្ទរបស់យើងមានខ្សែ010 02 060 23 10 10ហើយនឹងសម្រាប់លោកអ្នកគាត់ត្រូវការកំងទិញផលិតផលសុខភាព ABC យើងមានសេវាកម្មនឹងជូនដល់ផ្ទះចាសគ្រប់មុខផលិតផលទាំងអស់តែម្ដងផេងដុងឆាសាប៊ូដុនតាស្មៅសមុទ្រឬក៏ Fiber និងផលិតផលផ្សេងៗប្រិមដែលគាត់ចង់គាត់បងទិញសេវាកម្មនឹងជូនហ្វ្រីសម្រាប់អ្នកដែលគាត់នៅភ្នំពេញឬក៏ចង់សួរមកជូនព័ត៌មានបន្ថែមអាចតាមមកបានតាមរយៈលេខទូរស័ព្ទ063 24 25ចាស061 23 24 25ឬក៏តាក់ទងទៅលេខទូរស័ព្ទ call center 070 200 300 070 200 300ចាពីកម្មវិធីសុំពេលសម្រាប់មួយផ្លែតសិនអត់សុំហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិបាលជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិក្លិនធ្លាក់សរនិងជំងឺទឹកពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកในชีวิตผมมีหลายบทบาทครับแต่ผมก็ไม่ลืมที่จะดูแลตัวเองถ้าเป็นเรื่องงานผมทุ่มเทเกินร้อยครับแต่ก็ไม่ลืมที่จะต้องดูแลตัวเองด้วยในทุกวันของผมเลือกหลินจิมินครับកសោសូមជម្រាបសួរបងត្រូវការកំងអីដែរចាខ្ញុំកំងបាយទុកដាក់ពីអប់ហើយជួយដាក់អីផងធីរិតយកមកហូបទៅឲ្យភឿហ៎ហ៎ធីរិតតាអាឡូបងសសោបុកលខ្ញុំគ្រូថ្នាក់នៅមុខខាងខ្ញុំបាយវត្តសារាវ័នចាចាសូមលោកបញ្ញាបញ្ជូនជនរងគ្រោះទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដែលជិតបំផុតរដ្ឋសមាជិកបសសដែលមានករណីគ្រោះថ្នាក់ការងារនឹងទទួលបានដូចជាសេវាសង្គ្រោះបន្ទាន់សេវាថែទាំនិងព្យាបាលដែលឥតគិតថ្លៃសេវាស្ដារនីតិសម្បទាប្រាក់ឧបត្ថម្ភព្រមទាំងអត្ថប្រយោជន៍ជាច្រើនទៀតការពីបុកលរបស់អ្នកចុះឈ្មោះបុកលអ្នកជាសមាជិកបសសឲ្យបានគ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមទូរស័ព្ទទៅលេខ1286ឬទៅកាន់ស្ថានការណ៍បសសណាមួយដែលនៅជិតលោកអ្នកបំផុត